Để bóng bóng đặc nia và có một căn vật lọc ngày tí pi nơi tí cầm đà lát hiện pi cho mùi nhom tầng óc nia nhưng vật lọc tí mối nhom này nó bóng bóng đặc nia ai score tập trung mà cái lái nâng tí cầm đà lát chẳng to mà vật lọc tí pi bao giờ nhom nâng này nó bóng bóng đặc nia ai score cái lái đã lên cho nụn pi cái lái tiết nâng tí cầm đà lát tao chẳng cầm ai khát bèo dú tới tô sna cho mùi nhom tầng óc nia những cái lái tí mối bao giờ mình cho mùi tha được crazy house chẳng khoản bóng bóng đưa chúa ai sớm mày trên rụp hiệp tha việc bài mở tay mình ấy chẳng cứ tha sầm nòng sự tha phát diệt cam bỏ cái cứ trồng lại khang mình tênโดยชมัวเปิดมองบองปอนนั่งกลายนั่งตระบันเคจัดตกทาเจียเตะจำลายบองพอดมวยนักนองบอลอาเซียบองปอนในสมัยการดีไซน์เป็นการดีไซน์แบบศิลปะสมัยบองปอนสมัยราชนาบอสเกตเวอร์โดยปรายอ่างกับบางมวยจังแล้วยังลางตัวมือทางเลยจมูกยมต่างอักนี้สมัยเด็กเกรซี่ฮาวนี่เก็บบางหัวไงมองบองปอนจะปีมองใบกระลังเปลือกแล้วหดมองปุ่มมวยลังเงี้ยจ้ะไอสมัยปลายสปอร์ตมันนึกท้องแต่ลายตรงปุ่มใบเหมือนดองบองปอนกระเตอร์ไปให้จากตรงใบเยอะให้เขมรมองหมัดปีตัวมองหมัดบัวนั่งตรงใบเหมือนดองhay ở bờ mình còn một mặt cái free bằng bồn lớp bị can con tại châu tôi snap bằng bồn có ai tại tôi vô experience xem ca snap nơi cái lạnh đằng bàn này bằng bồn nhưng mà xin chụp bằng bồn đặc này trong tại tôi là làm play kênh được không ngọt để chụp lại cho in trắng á chẳng ai xài là bóng bàn xem tại lại tục đại kênh nên nó nhom còn cho bạn đáy bàn thái còn tại nhom chạy mớ ở và tục cái hiện tại cô xong tại bằng bồn nhưng xem được crazy house nhom đi pro bên đó là tôi mơ vì tập hiệp trung bình cho một nhom thằng óc nàyแล้วนี่ยังกับปองเด็ดเพื่อการดาลังเตอจวนขังเลยมองพอได้บองโอนแต่ยังไงเมื่อเคยเนาะแต่สเปียบเนอขนมติกรำดาลตำบลมองเมื่อการดีไซน์บอกเกบองโอนอันนี้โดยจึงดาโจขนมหมดไถ่ฉลามจึงกับบองโอนเป็นนักเมื่อเตอเหียงเยอะได้นะครับบองโอนแต่เอาต่อยังไปยังโจตะขังขนมเตอก็หลายเกสอาตาหลังคลีนเกหีบจังหลังคลีนจังนั้นแล้วนี่คือยังแบ่งดาวมาดอลจวนขังเลยให้บองโอนอันนี้จิตตะเพียบแต่ยังเมื่อเคยไปแต่ยังมาดอจวนขังเลยบองพอดบองโอนคือยังอาจเมื่อเคยเตสเพียบติกรองดาลัดใบ160 เกรดแล้วคือยังลางเติมมาจวนขังเลยเตียบบางโอนกลายนั่งคอยเชียร์สปอร์ตกลายจะเคทอดรูปชราได้คือยังบ้านล้างมาดอนให้ดูตะเลงจานกูซ้ำบองปอนยังล้างมันจะหัดดังคูให้หน้าบองปอนแต่แล้วจะมาถอดตะกันกราวแบบบองปอนมือยังล้างมานี่ดังจวนตีมันบองปอนเดี๋ยวต้องดีไซน์จังนะเป็นได้มันเป็นสายหาวแล้วเมื่อปีเตสเพียบตีกราวมาดองแล้วยังtrong một vấn hay ởประตูมนี่กิทเวอร์โดยปิดปกบาทสงบจังบองโอนเดี๋ยวจะซาเนี่ยได้ดีไซน์แต่หนึ่งล้างคือทางกำเนิดสมัยจะแฮวนะบองโอนเดี๋ยวจำหลายโดยชั่วโมงมั้งแล้วบัตรยังเรียบรอบจานเต้บองโอนไอเมอร์เปลือนไอแบนส่วนเกณฑ์ขังคราวเมื่อบองปอนอันนี้ก็ยังกัดมาด้อกระไรดาเล้งตีปียังกระไรนี่มีชั่วโมงแท้ปับปีฟาร์มยังบองปอนหรือชั่วโมงกระทางจีกระไรแต่ยังมาเล้งกีไอจำเป็นเอาได้บองปอนกีมีตำหมันกระบาเลยสำคัญคือมีนักทีวิธีชราเตียดไอกระไรเกณฑ์กระทมคลังได้ต้องจงมาด้อคือมีโลที่ประเภทชดสมดุลมันเปียระเบียบใบประปอยในได้เอายังแต่งกลุ่มถอดมานะบองปอนแต่โดยจะยังชั่วบ้างได้เป็นการขันทายอย่างบัดบ้านชั่วเต้ให้ชั่วคลังเป็นเต้นยังดาวเมื่อสัตว์บางคนเนี่ยจะชุกครั้งอันนี้อัดดังแถวสัตว์ไอ้เนี่ยวิวปูนในขนมแก้วบางวีที่แต่อัดจับอะไรมืออัดดังเนี่ยในขันน้องนั่งเกมีนจำเจอประเภทสัตว์บางคนมีนกีมีนสัตว์ไอ้ฉอนประเภทโดยต้นกระดาษคนไอ้นั่งก็เกณฑ์จำเลยขันขนมดังได้ยังไอโจเมอร์ให้เล่นจมูกเบี้ยบานจังนะบนใต้กี้โดยอัดบุตรตักใบไงจังเนี่ยแต่คนแต่โจจะได้หลังคลั่นหมองจังกลายนี้ก็เถอะติงสปอร์ตโจโดยที่นี่บางโอนแต่ตลาดสปอร์ตยังผลิตบัตรไอ้ผัววิดีโอนี่อยู่ได้บางโอนหลังปีขายเนี่ยตลาดไปให้จีตลาดตรงปูนประเดี๋ยวไอ้นั่งบางโอนบนใต้ตลาดสปอร์ตเป็นยังโอเคบางโอนในแซงตลาดเกตทงให้กระแสได้ให้อันนี้กระดาษบางโอนเดี๋ยวทางจุดสายกระดาษดึงปลอดตะเคียนกระดาษทรายกระดาษตามแต่ไอ้หรอก็เคยน้ำตาลนี้ชุดสหายกูจำจับเด็กโอนมือวิดีโอยังไม่มีจำจับโยธาแต้มมวยปีอันเนี่ยชุดอยู่ที่ชุดสหายเราเมื่อตั้งเวียโดยเหมือนกระเต๋าโดยคนถึงใจ
ហើយបើសត្វនេះវិញអត់ដឹងថាសត្វទីគេទេឥឡូវគឺយើងធ្វើការដើរចូលទៅខាងក្នុងម្ដងអញ្ចឹងមិញគ្រាន់តែខាងក្រៅទស្សនវិជ្ជាខាងក្រៅបន្តិចទេណាបងប្អូនមិនទាន់ដើរចូលទៅខាងក្នុងណាឥឡូវយើងដើរចូលទៅខាងក្នុងហើយនៅតាមផ្លូវហ្នឹងគេមានលក់ប្រភេទកៅអៅដូចខ្ញុំប្រាប់បងប្អូនណារបៀបបែបនិយាយទៅបែបអភិជនណាប្រភេទស្លៀកពាក់ប្រពៃណីអីអញ្ចឹងណាបងប្អូនខ្ជូតខ្លាំងតែនទុកចិត្តអត់ចង់បានដែរហ្នឹងណានេះគឺយើងបានដើរចូលមកដល់ខាងក្នុងហើយនេះនៅខាងមុខហ្នឹងគេទីសាញបែបព្រៃបែបអីសួនអញ្ចឹងណាបងប្អូនវាព្រៃអាម៉ាហ្សូនអូយខ្ជូតខ្លាំងតែខ្ញុំអត់បានចូលថតទេដោយសារពេលវេលាយើងខ្លីហើយនិយាយទៅគេដូចជាបិទម៉ោង5ឬម៉ោង6ទេពេលហ្នឹងបងប្អូនអញ្ចឹងពេលហ្នឹងខ្ញុំដូចជាដល់ខ្ទង់ម៉ោង3ជាងហើយបងប្អូនអញ្ចឹងខ្ញុំមានពេលវេលាដូចជាខ្ទង់2ម៉ោងកន្លះសម្រាប់ចូលលេងអញ្ចឹងណាក៏សម្រាប់ចិត្តថាដើរចូលទៅលេងខាងក្នុងសិនចាំមិនមកចេញមកវិញចាំយើងឆ្លៀតថតរូបប៉ុន្តែដូចចិត្តបងប្អូននិយាយទៅចេញមកវិញហ្នឹងគឺអត់បានថតដដែលដោយសារដល់ម៉ោងគេបិទប៉ុន្តែអត់បានថតរូបក៏បានថតវីដេអូជូនបងប្អូនដែរដើរមកដល់នេះយើងឃើញផ្លាប៉ាពីហ្វាមប៉ុណ្ណាណៃហើយខាងក្រោមនេះគេធ្វើដូចព្រើអញ្ចឹងបងប្អូនតែប៉ាត់គេយកដូចស្លៃមិនដឹងអីមិនដឹងនេះគេទៅគេបកកាយ design បកកាយរៀបចំខ្លាំងតែយើងចូលដល់ក្នុងហ្នឹងណាបងប្អូនដូចយើងនៅក្នុងពិភពតុក្កតាចង់និយាយទៅទេសភាពស្អាត360ដឺក្រេហ្មងវាអំណោយផលណាបងប្អូនមានទាំងបែបធម្មជាតិបែបកែច្នៃរបៀបដូចពិភពតុក្កតាហើយគេដាំការដាំអីបន្ថែមអញ្ចឹងទៅនិយាយទៅស្អាតខ្លាំងមែនទែននិយាយទៅសន្តានដីនៅនឹងជាមួយទេសភាពនៅនឹងវាអំណោយផលស្រាប់បងប្អូនអញ្ចឹងគេគ្រាន់តែកែច្នៃតិចទៅគឺថាលើកសាហាវលក្ខណៈថាថែមតែតិចតួចស្អាតហ្មងអានេះយើងត្រូវដើរឡើងទៅខាងលើទៀតបងប្អូននិយាយធំខ្លាំងដូចខ្ញុំប្រាប់ចឹងយើងធ្វើការដើរឡើងទៅខាងលើនិយាយទៅក៏ធរទៅដល់កូនផងអីផងនេះសំពងសំពីពេញនឹងហើយបើកូនខ្ញុំវិញដេកស្អាតប្រោយគេអត់បានដេកពីថ្ងៃឡៃតែសុបាយអពេកហើយកូនខ្ញុំនិយាយពីសហការបានល្អប្រោយម៉ែចូលចិត្តដើរដល់ពេលយកមកដើរឆ្ងាយអញ្ចឹងអត់រត់រឿងដែរបងប្អូនមិនស្រួលប្រោយនេះទេសភាពមកខាងបងប្អូនមើលទេសភាពគឺថាភ្នំព័ទ្ធជុំវិញហ្មងនិយាយទៅនៅដាឡាត់ហ្នឹងគឺភ្នំគ្រប់កន្លែងហ្មងបងប្អូនឡើងភ្នំចុះភ្នំពេញហ្នឹងហើយផ្ទះរបស់គេធ្វើតាមជួរភ្នំហ្នឹងហ្មងគេអត់មានរំលាយគេអីទេនិយាយទៅសន្តានដីបែបគេធ្វើបែបអញ្ចឹងហ្មងខ្ញុំចូលចិត្តបរិយាកាសជាមួយនឹង vibe នៅនឹងខ្លាំងមែនទែនហើយពេលដែលខ្ញុំទៅហ្នឹងក៏សំណាងខ្លាំងដែរបងប្អូននិយាយទៅមេឃរត់ភ្លៀងរហូតប៉ុន្តែអត់ភ្លៀងទេបងប្អូនដល់គ្នាមើលវីដេអូខ្ញុំឃើញមេឃជ្រឹងល្ងឹតហ្នឹងរហូតភ្លៀងបងប្អូនតែសំណាងគឺអត់ភ្លៀងទេនិយាយពេលដែលខ្ញុំដើរ2 3ថ្ងៃហ្នឹងគឺដើរស្រួលរហូតហើយមេឃសតុំរហូតចឹងណាប៉ុន្តែបើថាឲ្យភ្លៀងគឺអត់ភ្លៀងទេហើយនៅពីក្រោយរូបភាពដ៏ស្រស់ស្អាតគឺថាស្ពាយក៏ត្រដល់កូនរហូតកូនខ្ញុំ3ឆ្នាំហើយបងប្អូនតែនៅមិនឡើយហើយប៉ះម៉ាក់ប៉ាក្មេងខ្ញុំចូលចិត្តដើរដែរអញ្ចឹងហើយក៏ប្រពន្ធតោះទៅអញ្ចឹងហ្មងនិយាយទៅបានដូចចិត្តរឿងចាយលុយហ្នឹងគឺថាលឿនសាហាវអង្គុយ voice over នេះចង់ដើរទៀតហើយបងប្អូនហើយឥឡូវយើងឡើងមកដល់ខាងលើបងប្អូនហើយគេមានជី slide ហ្នឹងគេ include ជាមួយថ្លៃសម្រាប់យើងចូលហើយអញ្ចឹងពេលដែលជីហ្នឹងគឺអត់មានត្រូវថែមលុយថែមអីទៀតទេអញ្ចឹងតម្លៃ5រៀលហ្នឹងគឺ include activity ទាំងអស់នៅក្នុងហ្នឹងហើយបងប្អូននិយាយរឿងការបងប្អូននិយាយទៅដោយសារស្ថានដីជាមួយអាកាសធាតុគេល្អអញ្ចឹងទៅដាំការគឺលូតលាស់ល្អមែនតើអាការហ្នឹងនៅស្រុកខ្មែរយើងក៏មានដូចគ្នាតែគ្រាន់ថាដាំទៅវាអត់ចេញស្អាតដូចគេចឹងយើងដើរមកដល់កន្លែងគេលេងជីស្លាយបងប្អូនអញ្ចឹងនៅកន្លែងហ្នឹងគេមានលក់អាហារសម្រន់លក់អីដែរហើយមានចាប់ទឹកតាចាប់អីទៀតគឺកន្លែងគេធំណាបងប្អូនធំហើយ activity ក៏ច្រើនដែរ
ឥឡូវយើងទៅមើលគេជិះស្លាយទាំងអស់គ្នាគឺចុះមកហើយបងប្អូននិយាយទៅលើសលេងស្រែកបងប្អូននិយាយទៅមើលគេជិះដូចយើងធម្មតាដែរចង់ដែរបន្ទាប់ពីមើលគេជិះហើយខ្ញុំក៏ទ្រាំអត់បានជាមួយកូនកាត់ភាពភ័យខ្លាចគឺទៅជិះជាមួយគេដែរហើយអានេះមើលខាងក្រោមស្មានតែអត់មានមនុស្សបងប្អូនហើយនេះចាំតាំងពីចរាក្រោមរហូតដល់ចរាលើហ្នឹងបងប្អូនចាំឡើងកន្លះម៉ោងជាងដែរមិនបានជិះហើយមកដល់នេះចាំគេមកថងទៀតអានេះគេជិះទៅមុនសិនបងប្អូនមើលទៅតំណសុបាយអត់នេះគឺដល់វេនខ្ញុំហើយនិយាយទៅបងប្អូនលើកទី1សម្រាប់ខ្ញុំហ្មងដែរជិះអញ្ចឹងព្រោះខ្ញុំខ្លាចខ្ពស់ខ្ញុំខ្លាចស្ញើបខ្លាំងអត់ពេលនិយាយទៅលើកនេះជំនះធ្វើរឿងតែខ្លួនឯងអត់ធ្លាប់ធ្វើច្រើនមែនទែននិយាយទៅជ្រុលតែយើងទៅហើយកុំឲ្យខាតបងប្អូនហើយការធ្វើរឿងថ្មីហ្នឹងក៏មិនមែនជារឿងខាតសម្រាប់យើងដែរអញ្ចឹងសាកល្បងអ្វីថ្មីដើម្បីចង់ដឹងថាយើងសមត្ថភាពយើងប៉ុណ្ណាហ្នឹងអានេះគេឲ្យខ្ញុំលើកជើងឲ្យផុតបងប្អូនឲ្យស្ដាប់គេអត់បានឥឡូវទៅហើយដល់ហើយថាផៃកម្រិតណាប៉ុន្តែមានអីសុបាយមួយយ៉ាងដែរបងប្អូនតែសួរថាជិះទៀតអត់ចង់ជិះទេឥឡូវយើងធ្វើការដើរ explore ជាបន្តទៀតហើយអានេះផ្ទះជាមបងប្អូនហើយបងប្អូនឆ្ងល់អត់មិនជាមនឹងវាចូលចិត្តនៅទៅលើដបូលបងប្អូនមើលក្នុងរឿងក៏អញ្ចឹងមើលរឿងតុក្កតាក៏អញ្ចឹងហើយដល់ពេលមកដល់ជាក់ស្ដែងឃើញអញ្ចឹងទៀតឥឡូវនេះគឺយើងដើរទៅមើលសត្វអូតនិយាយទៅលើកទី1ឃើញសត្វអូតតភ្នែកបើនិយាយពីក្លិនវិញបងប្អូនអើយជះចង់10ម៉ែត្រឡើងលក្ខណៈថាធំចែកគ្វីហ្មងណាអូននេះឈ្មោះបូបងប្អូនបូហៅប៉ុណ្ណាហើយឈ្មោះគេសត្វតាបូខ្ជូតស្របព្រោះជាងឈ្មោះមនុស្សទៀតណាឥឡូវយើងដើរទៅមើលសត្វលាម្ដងបងប្អូនមានដែរឃើញលាតបភ្នែកខ្ញុំដូចជាទៅមិនឃើញលើកទី1ដែរណាបងប្អូនហើយគេឡើងឆ្លោះគ្នានោះពីបងប្អូនឃើញសក់គេអត់សក់គេសក់ដឺមីកប់សេរីក្រោយហើយគេនិយាយថាសក់សេះនេះបងប្អូនមើលសក់សេះជាក់ស្ដែងមើលបង្ជាមបងប្អូនឃើញបង្ជាមនោះគាត់នៅលើដបូលខ្ជូតក្រោយឥឡូវនេះគឺខ្ញុំដើរចេញមកវិញហើយដែលថាចិត្តដល់មកគេបិទទ្វារដែរហើយនេះគេ design នៅខាងក្រៅបងប្អូនដូចនិយាយទៅដូចគេធ្វើដូចហុកតុក្កតាអញ្ចឹងណាអូយខ្ជូតខ្លាំងផ្ទះគេលក្ខណៈបែបដូចក្នុងរឿងតុក្កតាបងប្អូនដែរឃើញផ្ទះហ្នឹងអត់ខ្ជូតទៅណាអានេះសួនដែលខ្ញុំបង្ហាញដល់បងប្អូននៅខាងដើមហ្មងនិយាយទៅចេញមកវិញខ្ញុំឆ្លៀតចូលថតបានបន្តិចហើយកូនខ្ញុំគេចុះលេងផ្សាយលេងអីអញ្ចឹងណាស្អាតខ្លាំងបណ្ដោយឹងសរុបមួយថ្ងៃហ្នឹងខ្ញុំដើរបាន3កន្លែងបងប្អូនអញ្ចឹងបងប្អូនចាប់អារម្មណ៍កន្លែងណាជាងគេដែរទីទៅសិតតែជាកន្លែងតែខ្ញុំ highly recommend មកគ្រាន់ថាបែបវាមកបែបដូចអាកន្លែងនេះអញ្ចឹងបែបរៀងសួនកែច្នៃ resort បែបកែច្នៃអីអញ្ចឹងណាបើតាន់ឡាវិញលក្ខណៈបែបរៀង nature អីអញ្ចឹងទៅប៉ុន្តែសិតតែស្អាតទៀតទៅនៅដាឡាត់នៅកន្លែងណាក៏ដែលកណាអង្គុយផឹកកាហ្វេធម្មតាក៏យើងទទួលអារម្មណ៍ថាយើងទទួលខ្យល់ធម្មជាតិស្រស់ស្រាយដែរបងប្អូនដោយសារតែភ្នំព័ទ្ធជុំវិញអញ្ចឹងណាឥឡូវកាត់មកដល់កន្លែង dinner ហើយសម្រាប់ dinner នេះឧបសគ្គច្រើនដែរបងប្អូនដោយសារខ្ញុំ book Grab ជាអត់បានទេដល់ពេលចង់ហើយខ្ញុំត្រូវដើរចម្ងាយប្រហែលជា1គីឡូម៉ែត្រដើរទៅបាតភ្នំបងប្អូនឲ្យផ្លូវលឹងកញ្ឈឹងទូចហើយស្ងាត់ជ្រាបហ្មងនិយាយទៅឡើងខ្លាចដែរហ្នឹងដោយសារវាស្ងាត់ពេកតែមកវិញបានខាងហាងគេជួយហៅតាក់ស៊ីឲ្យអញ្ចឹងណាចឹងអត់អីវិញវីដេអូចែកម្លេចរបស់ខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like subscribe channel ខ្ញុំម្នាក់មួយផងហើយកុំភ្លេចជួយតាមដានវីដេអូនៅដាឡាត់ថ្ងៃទី3របស់ខ្ញុំផងណាអរគុណ